إذا دخل إلى المسجد الآن دخل تهيأ للصلاة لبس أحسن الثياب نعم ឥឡូវ នឹង យើង បាន មក ដល់ មស្ជីដ ដោយ មាន ការ ស្លៀក ពាក់ ត្រឹម ត្រូវ ដូច យើង បាន ឃើញ នៅ ខាង មុខ យើង អញ្ចឹង ماذا يصنع តើ គេ នឹង ធ្វើ អ្វី بعض الناس هدانا الله إياه أول ما يدخل إلى المسجد يبدأ ينظر يصور ينظر في التليفون يتكلم منه ما جنون نبي دال مو دال مسجد قوات جاك دام خاط ملنغ ني ملنغ نو مرني مرنو كبير هذا المسجد بيت لمن تا مسجد ني كي تيه ربح نئنا لمن ربح نئنا لله كي جيه تيه إذا لا يمكن أن نجعل هذا المسجد مكان للحديث عن الدنيا បើសិនជាវាផ្ទះរបស់អល់ឡោះស៊ុបហានហ៊ូវ៉ាតាអាឡាយើងមិនអាចយកវាទៅធ្វើជាកន្លែងនិយាយរឿងផ្សេងផ្សេងក្រៅតែពីអ្វីដែលអល់ឡោះស៊ុបហានផ្លូវឡាយុំគីណាតកលាំហ្វីអានអ៊ីស៊ីយ៉ាសាយើងមិនអាចនិយាយអំពីរឿងនយោបាយអលបៃអ៍វ៉ាស៊ីរ៉ាតាលុដូអលបះសអានអ៊ីស៊ីយ៉ាអ៊ីលមហ្វគូដាដាអាតលហូសៃយ៉ារ៉ាអូដាអ៊ឡហូរឿងតានិយាយអំពីរបស់ដែលបាត់តេតងជាមួយនឹងបាក់ឡានបាក់របស់នេះបាក់របស់នោះគឺអត់ទេនៅក្នុងមជ្ឈិត لا يمكن ان ندفن الاموات في المساجد ولا في ساحات المساجد القبور تكون بعيده عن المساجد ហើយយើងក៏មិនត្រូវយកកបួតយកមកដាក់នៅក្នុងមជ្ឈិតកបួតចាំបាច់គឺត្រូវឲ្យវាឆ្ងាយអំពីមជ្ឈិតអញ្ចឹងរាជុលអ្នកឯងគឺជាបរោះ لازم الرجل يتقدم الى الصف الاول ចាំបាច់បរោះគឺត្រូវតែប្រឈរនៅសាប់ទី1الذي يتاخر النساء المراه تتاخر في اخر الصفوف អ្នកដែលនៅខាងក្រោយគឺស្ត្រីមិនមែនគឺបុរសទេ مجرد ما تدخل المسجد تتقدم الى الصفوف الاولى ត្រង់តែយើងចូលមក مسجد ចាំបាច់យើងត្រូវតែទៅដល់សាមុខ اذا الصلاه لم تقم بعد فانت تصلي سنه المسجد تحيه المسجد ركعتين قبل ان تجلس មុនពេលដែលគេមិនតាន់អ៊ីកមសម្បះយ៉ាងទេនៅពេលដែលយើងមកដល់មជ្ឈិតចាំបាច់យើងត្រូវតែសម្បះយ៉ាងសហីទៅមជ្ឈិត២រកអាសិនអោអ៊ីដាកានលីហាឌីសសឡាសុនណាកបលីយ៉ាទូសលីសុនណាកធូហរអាឌានអលអាមមាសាយូសលីតសុនណាតលធូហររកអាតៃនអោអរបារកអាតកបលសឡាតលធូហរឬក៏បសិនជានៅក្នុងវកទូសហូតនឹងវាមានសុនណាតរវ៉ាតេបអមរបស់វាយើងអាចសម្បះយ៉ាង2ឬក៏សម្បះយ៉ាង4អមមានសិនតោចាំយើងអង្គុយ دخلت الى المسجد اذا انا دخلت الى المسجد نعم ووجدت الامام قد بدا في الصلاه ماذا اصنع នៅពេលដែលខ្ញុំចូលទៅមស្ជីដឧទាហរណ៍ហើយនឹងអ៊ីម៉ាមគាត់បានសម្បះយ៉ាងរួចហើយតើខ្ញុំធ្វើដូចម្តេច تكبر تكبيره الاحرام وتدخل مع الامام على اي هيئه يكون عليها الامام قائم راكع ساجد في التشهد الاخير تكبر وتصلي مع الامام تدخل مع الامام នៅពេលនោះគឺយើងអត់ធ្វើអីទាំងអស់គឺយើងត្រូវទៅសម្បះយ៉ាងជាមួយនឹងអ៊ីម៉ាមដោយតាក់ទៀរទុលអ៊ីហ្រាមហើយនឹងយើងតាក់ទៀរអ៊ីនទីកលទៅតាមអ៊ីម៉ាមបើទោះជាអ៊ីម៉ាមកំពុងឈរឬកំពុងរុគូឬកំពុងតែអង្គុយឬកំពុងតែសុយូតក៏ដោយណាអាហមឈៃ عندنا تكبيره الاحرام تكبيره الانتقال اذا لم يكبرها لا اشكال المهم يكبر تكبيره الاحرام حتى يدخل مع الامام សំខាន់បំផុតគឺតាក់ទៀរទុលអ៊ីហ្រាមបើទោះជាតាក់ទៀរអ៊ីនទីកលវាមិនមានបញ្ហាអីទេប៉ុន្តែសំខាន់បំផុតគឺតាក់ទៀរទុលអ៊ីហ្រាមហើយវជដណាអ៊ីម៉ាមកាអ៊ីមអូរ៉ាគីبهذا انا ادركت الركعه سواء وجدت الامام راكع او قائم بهذا ادركنا الركعه
នៅពេលដែលយើងទៅតន់អ៊ីម៉ាមដែលកំពុងតែរុគុហើយយើងទៅតន់ដែរពេលនោះហើយគឺទីពេលមួយដែលគេរាប់ថាយើងបានមួយរកអាត់ជាមួយនឹងអ៊ីម៉ាមឡាគិនអ៊ីដាកាលអ៊ីម៉ាមសមីអល់ឡាលីមាន់ហាមីដាអូកានហ្វីស៊ូជូដអូហ្វីលជូលូសហាធីរកអាឡាទុហសាប់លាក់នៅពេលដែលអ៊ីម៉ាមងើបពីរុគុហើយបានយើងទៅតន់ឬក៏នៅក្នុងស៊ូជូដឬក៏ងើបពីស៊ូជូដហើយបានយើងទៅតន់អាហ្នឹងគេអត់រាប់ទេរកអាត់ហ្នឹងអ៊ីដាសាឡាមអ៊ីម៉ាមنو بيد الامام او سلام انا اقوم بعد سلام الامام واقضي ما فاتني من ركعات គឺខ្ញុំត្រូវក្រោកឡើងបន្តនៅរកអាត់ណាដែលខ្ញុំមិនទាន់បានសម្បះយ៉ាងមានន័យថាបំពេញបន្តែក្រោយពីអ៊ីម៉ាមឲ្យសាឡាមរួច والله اعلم والله اعلم